ពីថារីត្រីទឹកខ្មុំឬក៏ក្រេបទឹកខ្មុំត្រូវបានមនុស្សបច្ចុប្បន្នយល់ឃើញថាវាជាស្នែកដំបូងរបស់កំឡោះក្រមុំមួយគូដែលទើបកើតឡើងនៅរីត្រីទី1បន្ទាប់អំពីរៀបការហើយហើយប្រដីប្រពន្ធថ្មីថ្មោងមួយចំនួនបាននាំគ្នាទៅដើរលេងកំសាន្តនៅកន្លែងផ្សេងៗដើម្បីក្រេបទឹកខ្មុំបន្ទាប់ពីរៀបការហើយហើយពេលខ្លះគឺសំដៅដល់ការរួមស្នែកគ្រានំងនេះតែម្ដង តែបើយើងងាកមើលប្រវត្តិសាស្ត្រដើមរបស់ពាក្យនេះវិញពាក្យនេះគឺសំដៅដល់ប្រសិទ្ធភាពនៃការផឹកស្រាទឹកឃ្មុំក្នុងរយៈពេលមួយខែបន្ទាប់ពីរៀបការហើយដោយប្រើប្រាស់សារថ្នាំបុរាណដែលគេផ្សំពីទឹកឃ្មុំដើម្បីប៉ូវកម្លាំងដល់គូស្នេហ៍ស្វាមីថ្មីស្រានេះគឺជួយបង្កើនកម្លាំងនិងជួយបង្កើនមេជីវិតដល់គូស្វាមីថ្មីឲ្យឆាប់បានសមាជិកថ្មីក្នុងគ្រួសារប្រសិនបើស្រាថ្នាំនេះ សម្បានត្រឹមត្រូវតាមក្បួនខ្នាតនោះដោយប្រពន្ធថ្មីថ្មោងនេះនឹងទទួលបាននៅកូនមួយក្នុងខែទី10បន្តពីរៀបការហើយតាមប្រពៃណីទំនៀមទម្លាប់នៅអឺរ៉ុបពីបុរាណជាពិសេសនៅអេស៊ីបគេបានសំស្រាថ្នាំនេះទុកជាស្រេចសម្រាប់គូស្វាមីភរិយាណាដែលគ្រោងនឹងរៀបការក្នុងពេលខាងមុខហើយពេលរៀបការហើយពួកគេតែងតែផឹកស្រាថ្នាំនេះជាប្រចាំនៅពេលដែល គេទទួលទានអាហារពេលល្ងាចរាល់ថ្ងៃដើម្បីបើកកម្លាំងឆាប់ទទួលបានសមាជិកថ្មីក្នុងគ្រួសារដោយសារតែពេលរៀបការគេក្រេបស្រាទឹកឃ្មុំជាមួយគ្នានេះហើយទើបក្រោយមកគេបង្កើតពាក្យថារាត្រីទឹកឃ្មុំឬក៏រាត្រីក្រេបទឹកឃ្មុំហើយស្រាទឹកឃ្មុំនេះត្រូវបានប្រើយ៉ាងច្រើននៅក្នុងតំបន់អឺរ៉ុបដល់អាស៊ីកណ្ដាលនិងនៅតំបន់អាស៊ីទាំងមូលតែម្ដង សូម្បីតែប្រទេសកម្ពុជាក៏ធ្វើស្រាទឹកឃ្មុំនេះដែរសម្រាប់ស្ត្រីឆ្លងទន្លេនិងសម្រាប់ជំងឺសុខភាពតែភាគច្រើនគេប្រើគ្រឿងផ្សំខុសពីគ្នាសម្រាប់គោលបំណងផ្សេងពីគ្នាហើយប្រទេសឬនៅក្នុងតំបន់ខុសគ្នាការប្រើគ្រឿងផ្សំក៏ខុសគ្នាដែរ អ្នកវិទ្យាសាស្ត្រសម័យទំនើបបានរកឃើញថាស្រាទឹកឃ្មុំសម្រាប់ក្រេបនារីត្រីទឹកឃ្មុំនោះមានប្រយោជន៍សម្រាប់អ្នករៀបការថ្មីពួកគេបានរកឃើញថាវាត្រូវគេផលិតចេញពីទឹកឃ្មុំលាយជាមួយនឹងទឹកហើយបន្ទាប់មកបន្ថែមនៅរុក្ខជាតិមួយចំនួនទៀតដូចជារុក្ខជាតិសម្រាប់ជំនួយកម្លាំងបំបាត់ការឈឺចាប់ចុករួយក្នុងខ្លួនជំនួយទៅដល់សុខភាពផ្លូវភេទនិងសុខភាពបន្តពូជ